បើសិនបើ laptop បងបងដើរយឺតដើរ slow បងបងអាចចូលទៅ clear file ចាស់ចាស់ឬក៏file ដែលយើងបាន save បាន down ពីមុនមកបងប្អូនគ្នាអញ្ចឹងដើម្បីចូលទៅ clear file នឹងបានយើងអាចចុច window ហើយចុចអក្សរ R បងប្អូនគ្នាអញ្ចឹងគេនឹងលោតផ្ទាំងឲ្យយើងមួយអញ្ចឹងយើងអាចវាយពាក្យនឹងចូលបានហើយយើងចុច OK មកបងប្អូនគ្នាចូលដល់ផ្ទាំងហ្នឹងនេះគឺជា file ចាស់ចាស់ដែលយើងបាន install កម្មវិធីឬក៏យើងបាន download អីមកវានៅក្នុងហ្នឹងណាអញ្ចឹងយើងអាច delete អា file ចាស់ចាស់ហ្នឹងបានណាបងប្អូនគ្នាយើងអាចចុច select មួយហើយយើងចុច control A ដើម្បី select យកទាំងអស់ហើយចុច mouse ស្ដាំមួយយកពាក្យ delete បងប្អូនគ្នាយកពាក្យ delete នេះមកឥឡូវយើងចុច skip មួយនេះគេបាន delete file ចាស់ចាស់នៅក្នុង laptop យើងអស់ហើយអញ្ចឹងវាអាចនឹងធ្វើឲ្យ laptop បងបងដើរយឺតណាពេលដែល file ហ្នឹងវាណែនវាច្រើនពេកអញ្ចឹងយើងអាច delete វាចោលទៅវាអាចជួយសម្រួលដល់ laptop យើងដែរបងប្អូនគ្នា។